Channel Son KH សូមជម្រាបសួរបងប្អូនក្នុងបណ្ដាញសង្គម YouTube ទាំងអស់គ្នាជាទីរាប់អានមកជួបខ្ញុំនឹងព័ត៌មានសង្គមគួរថ្លែងប្តីល្អអើយក្បត់ប្រពន្ធទៅយកអ្នកថ្មីប្តីឆាប់ផ្លិចកំណើតម្លេះការគ្រាក្រស្រីល្អនោះនៅឯណាទៅភ្នំពេញថ្មីថ្មីនេះដែលប្រិយមិត្តជាច្រើនមានការចាប់អារម្មណ៍ជាខ្លាំងដោយយោងទៅតាមករណី Facebook មួយដែលមានឈ្មោះថាអាណាម៉ៃបានធ្វើការលើកឡើងឲ្យដឹងនៅលើបណ្ដាញសង្គម Facebook ថាសុំសួនតិចរាល់ថ្ងៃមានខួរក្បាលកឹតអត់ទាំងខាងប្រុសនិងខាងស្រីខ្ញុំប្រពន្ធការពេញច្បាប់ខ្ញុំមិនដែរទៅរករឿងនាងទេអាប្រុសក៏អញ្ចឹងដែរខំប្រឹងដើររកកន្លែងប្រែនប្រែនប្រើរបស់ប្រែនប្រែនតែកូនមិនដែរគិតនឹងទិញទឹកដោះគោឲ្យកូនបើបានលែងលះគ្នាដាច់ស្រេចខ្ញុំមិនថាទេតែនេះនៅមិនទាន់ដាច់ស្រេចផងអីក៏ខំម្លេះយ៉ាងណាមិញការស្រឡាញ់គ្នាតាំងពីគ្មានអ្វីទាំងអស់ដល់មានការងារល្អប្រាក់ខែច្រើនមានឡានបាយជាមានស្រីហើយមិនគិតដល់ប្រពន្ធកូនអីបន្តិចនេះសូមផ្ដាំទៅស្រីស្រីទាំងអស់គ្នាកុំងាយជឿពាក្យសម្ដីគេពេកព្រោះខ្ញុំជាមនុស្សដែលជឿជាក់គេពេកទើបទទួលផលបែបនេះសូមផ្ដាំទៅមីស្រីនឹងផងនាងឯងខំប្រឹងហុកឌឺគេរាល់ថ្ងៃនឹងនាងឯងប្រហែលជាគិតថាលោយហើយព្រោះដណ្ដើមយកប្តីគេបានតែត្រូវចាំថាប្រពន្ធគេការត្រឹមត្រូវហើយមានទាំងកូនទៀតគេនៅចោលព្រោះនាងជាស្រីខូចទៅនាងនៅរឿងអីគេយកនាងយូរនោះធម្មតាទេឃ្លានឆ្ងាញ់ស្រឡាញ់ល្អហើយនាងឯងចាំតែមើលទៅខ្ញុំនឹងព័ត៌មានទី2អញនោះមេក្រុមរួមរបស់នាយចឹមបានចេញមក live វីដេអូផ្ទាល់រៀបរាប់អំពីរឿងរ៉ាវនោះថាភ្នំពេញប្រិយមិត្តមានការចាប់អារម្មណ៍និងភ្ញាក់ផ្អើលបើយោងតាមរយៈករណី Facebook Page ជើមដែលជា Page ផ្លូវការរបស់ក្រុមរួមនាយចើមបានធ្វើការ Live ជាវីដេអូនិយាយរៀបរាប់ពីស្ថានភាពរងរបួសរបស់តារាចម្រៀងរូបនេះដែលមកដល់ពេលនេះស្ថានភាពបានមានការធូរស្រាលបានខ្លះហើយហើយខណៈពេលនេះនាយចើមរួមជាមួយក្រុមការងារបាននឹងកំពុងសម្រាប់ទទួលទានអាហារថ្ងៃត្រង់នៅភូមិបៃតងស្ថិតនៅព្រំប្រទល់ខេត្តបៃលិនហើយពួកគេនឹងបន្តដំណើរមកខេត្តសៀមរាបនៅថ្ងៃនេះដើម្បីសម្ដែងខនសឺតហើយនៅថ្ងៃស្អែកនេះជាស្ដែងពួកគេនឹងបន្តដំណើរទៅកាន់ខេត្តកំពតដើម្បីចូលរួមបុណ្យសមុទ្រហើយនៅថ្ងៃបន្ទាប់ទៀតគឺសម្ដែងខនសឺតនៅឡែមខេត្តបាត់ដំបងជាបន្តក្នុងនោះដែរសូមជម្រាបជូនប្រិយមិត្តឲ្យបានជ្រាបថាបើទោះបីជាស្ថានភាពរបួសរបស់តារាចម្រៀងដ៏ល្បីក្នុងផលិតកម្ម Sunday រូបនេះនៅតែអាចបន្តការសម្ដែងច្រៀងបែបនេះក្តីតែបើចំពោះបទញាក់វិញនោះតារាចម្រៀងរូបនេះនៅមិនទាន់អាចសម្ដែងបាននៅឡើយនោះទេខណៈដែលរបួសកំពុងមានថ្នេរនិងបន្ទន់ជាស្រួលបួល
គួរបញ្ជាក់ផងដែរថាកាលពីល្ងាចថ្ងៃពុធទី18ខែធ្នូឆ្នាំ2019ប៉ុន្មានថ្ងៃមុននេះនាយចើមតារាចម្រៀងដ៏ល្បីក្នុងផលិតកម្ម Sunday ត្រូវបានជន់សង្ស័យម្នាក់បានប្រើប្រាស់អំពើហិង្សាវាយតប់មកលើខ្លួនដែលបានបង្កឲ្យរងរបួសចំក្បាលយ៉ាងធ្ងន់ធ្ងរចំនួន5ធ្នេរដែលហេតុការណ៍នេះបានបង្កឲ្យមានការភ្ញាក់ផ្អើលនៅចំណុចបូរីមកុដពេជ្រស្ថិតក្នុងភូមិផ្សារព្រំជើងឃុំស្ទឹងកាច់ស្រុកសាលាក្រៅខេត្តបៃលិនយ៉ាងណាមិញជន់ដៃដល់រូបនេះមានឈ្មោះង៉ែតលីទីភេទប្រុសអាយុ22ឆ្នាំមុខរបរបុគ្គលិកក្រុមហ៊ុនរស់នៅក្នុងភូមិផ្សារព្រំជើងឃុំស្ទឹងកាច់សាលាក្រៅខេត្តបៃលិនក្នុងនោះដែរជន់សង្ស័យបានប្រើហិង្សាដ៏ឃោរឃៅដោយដំបងយ៉ាងធ្ងន់ធ្ងរមកលើនាយចើមតារាចម្រៀងខណៈចោតប្រកាន់ថានាយចើមបានឆាតឆ្លងឆ្លើយស្នេហាទៅកាន់សង្សាររបស់ខ្លួនរហូតកើតជារឿងប្រច័ណ្ឌទើបធ្វើឲ្យជន់ដៃដល់ទ្រាំមិនបានក៏ស្ទុះជាកំហឹងបង្ការវាយតប់ទៅលើជនរងគ្រោះតែម្ដងជួបខ្ញុំនឹងព័ត៌មានទី3អញ្ញនោះកញ្ញាឌូម៉ាណិចស្ងាត់ស្ងាត់ប៉ះទង្គិចសម្ដីគ្នាជាមួយអ្នកនាងស្វ័យសុចិត្តានៅក្នុងកម្មវិធីមួយស្រាប់តែដឹងការពិតដាច់ផ្ងាតែម្ដងភ្នំពេញមហាជនមួយចំនួនប្រហែលជាដឹងហើយថាកាលពីពេលថ្មីៗនេះកិច្ចសម្ភាសរបស់អ្នកនាងស្វ័យសុចិត្តាជាមួយឌូម៉ាណិចកម្មវិធីបានបង្ហាញត្រឹមតែវីដេអូខ្លីមួយដែលជាការប្រម៉ូតផ្សាយពីតារាកិត្តិយសប្រចាំសប្តាហ៍តែនៅក្នុងវីដេអូនោះបែកជាបានបង្ហាញពីការមិនចោះសម្រងគ្នារវាងតារាកិត្តិយសទាំងពីរហើយបង្កការប៉ះពាល់ពាក្យសម្ដីពេញកិច្ចសម្ភាសតែម្ដងយ៉ាងណាមិញក្រោយពីបានឃើញវីដេអូនោះមានមហាជនជាច្រើនបានកើតការសង្ស័យនិងមិនអស់ក្នុងចិត្តថាវាជាការសម្ដែងឬក៏ជាការពិតគួររំលឹកផងដែរថាកម្មវិធីស្រីហ្វូនជាកម្មវិធីកំសាន្តមួយដែលតែងតែបង្ហាញនៅវត្តមានតារាកិត្តិយសល្បីៗមួយរូបជារៀងរាល់សប្តាហ៍នៅថ្ងៃសុក្រជាក់ស្ដែងនៅថ្ងៃសុក្រសប្តាហ៍នេះមានកម្ពូលតារាសម្ដែងដល់ទៅ2រូបប៉ះគ្នាគឺអ្នកនាងស្វ័យជុតសុជាតានិងកញ្ញាឌួងម៉ាណិចដោយឡែកកាលពីល្ងាចថ្ងៃសុក្រកន្លងទៅនេះស្រីផូនបានបង្ហាញវីដេអូពេញនៃកិច្ចសម្ភាសដែលធ្វើឲ្យទស្សនិកជនលែងមានមន្ទិលសង្ស័យតទៅទៀតគឺដោយសារតែចំនួននៅក្នុងវីដេអូមុននោះគ្រាន់តែជាការសម្ដែងលេងសើចនិងធ្វើស៊ីផ្លូវចិត្តអ្នកគ្រប់គ្រងតែប៉ុណ្ណោះដោយតារាកិត្តិយសបានលាក់ការមិនឲ្យពិធីករកុសុមានិងផេនខេកបានដឹងមុននោះទេធ្វើឲ្យអ្នកទាំងពីរជឿស្លុតតែម្ដងស្មានតែពួកគេឆ្លោះគ្នាពិតមែនដោយឡែកពេលបានដឹងការពិតហើយមិនមែន
តែកុសមានិងផេនខេកនោះទេដែលហួសចិត្តនិងចាញ់បោកតារាសម្ដែងនេះសូម្បីតែទស្សនិកជនជាច្រើនក៏ជឿតាមដែរជួបខ្ញុំនៅព័ត៌មានទី4ខ្លាចខ្លាចចាក់ណោតណាស់ប្តីខ្ញុំពីមុនមានលុយតែ400ដុល្លារចូលស្ដីដណ្ដឹងនាងខ្ញុំរងការមើលងាយជាខ្លាំងតែចុងក្រោយពួកខ្ញុំបានធ្វើការឲ្យពួកគាត់ស្រឡាំងកាំងដោយសារតែខ្ញុំពេញប្រិយមិត្តមួយចំនួនប្រហែលជាដឹងហើយថាកាលពីពេលថ្មីៗនេះនារីម្នាក់មានករណី Facebook ឈ្មោះណាណាមូណានីតបានធ្វើឲ្យអ្នកលេងបណ្ដាញសង្គម Facebook សរសើរមិនដាច់ពីមាត់ក្រោយពីបានបង្ហោះរូបភាពជាច្រើនសន្លឹកអមជាមួយសារសរសើរប្តីរបស់ខ្លួនជាមនុស្សល្អទាំងដែរចាប់ដៃគ្នាដំបូងមានលុយត្រឹមតែ400ដុល្លារតែគាត់ចេះស្រឡាញ់គ្រួសារឲ្យតម្លៃប្រពន្ធហើយខិតខំធ្វើការងារគ្រប់យ៉ាងមិនខ្លាចនឿយហត់រហូតប្រែក្លាយគ្រួសារមួយនេះមានជីវភាពសមរម្យយ៉ាងណាមិញនារីខាងលើបានសរសេររៀបរាប់ថាហេតុអ្វីចាំបាច់ត្រូវរើសមនុស្សប្រុសអ្នកមានកូនអ្នកមានឬប្រុសសង្ហាតាមប្រកាសទេថាអ្នកនឹងមានសុភមង្គលខ្ញុំមិនបានរៀបការជាមួយកូនអ្នកមានទេប្តីខ្ញុំត្រឹមតែជាអតីតអ្នកធាក់ស៊ីក្លូរត់ម៉ូតូឌុបតែគេងតាមសម្យ៉ាប់ផ្ទះគេពេលគាត់មកស្ដីដណ្ដឹងខ្ញុំគាត់មានលុយត្រឹមតែ400ដុល្លារប៉ុណ្ណោះត្រូវគេសើចចំអកបិទគាត់មិនមានដូចគេតែខ្ញុំទទួលគ្រប់យ៉ាងអ្វីដែលគាត់មានគឺគាត់មានកំណត់គាត់មានក្តីស្រឡាញ់ពិតចំពោះខ្ញុំផ្ដល់ខាន់ផ្លាក្រាបក្បាលដល់កន្ទេលចំពោះមុខចាស់ទុំអតីតកាលបែបណាមិនសំខាន់សំខាន់សាងបច្ចុប្បន្នកាលអល្អនោះអនាគតអ្នកនឹងល្អតាំងពីរៀបការរួចគាត់ពុំដែលដើរដាច់យប់ចោលប្រពន្ធនឹងកូនទេគ្រប់ពេលខ្ញុំឈឺមានគាត់នៅមើលថែបារម្ភដោយកូនលុយកាក់បានមកប៉ុន្មានសន្សំទិញឡានជួលដាក់ឈ្មោះខ្ញុំទាំងអស់ដឹងខ្ញុំចូលចិត្តធ្វើបុណ្យជូនខ្ញុំទៅគ្រប់ទីកន្លែងដែលខ្ញុំចង់ទៅស្រឡាញ់គោរពឲ្យតម្លៃម៉ាក់ប៉ាខ្ញុំមិត្តភក្តិខ្ញុំមិនដែលធ្វើឲ្យខ្ញុំពិបាកចិត្តដោយសាររឿងអ្វីមួយឡើយដឹងខ្ញុំស្រឡាញ់គ្រឿងអលង្ការទិញឲ្យខ្ញុំពាក់ទាំងឈុតទាំងឈុតអរគុណប្តីស្រឡាញ់ប៉ុន្មានឆ្នាំមកនេះបងតែងធ្វើអំពើល្អគ្រប់យ៉ាងជាពិសេសគាត់មិនមែនជាមនុស្សប្រុសពូកែសន្យាទេតែគាត់តែងតែធ្វើដើម្បីយើងដោយឥតលក្ខខណ្ឌគាត់មិនមែនជាទេវបុត្រតែគាត់អាចធ្វើឲ្យខ្ញុំខ្លាចជាម្ចាស់ស្ត្រីក្នុងគ្រួសារអត្តន័យសំណេរទៅនេះស្របទៅនឹងសុភាសិតមួយថាយកប្តីកំណត់ល្អទោះក្រំក៏គង់ខ្លាចជាអ្នកមានសូមអរគុណបងប្អូនទាំងអស់គ្នារាល់ការតាមដានទស្សនាវីដេអូរបស់ខ្ញុំបាទ